សូមជូនបាលីនេះដល់វរៈកងទ័ពខ្មែរយើងទាំងអស់គ្នាផង បាលីសូត្របំបាំងកាយ បាលីសូត្របំបាំងកាយកុំឲ្យសត្រូវឃើញយើងមន្តអាគមសំអាយោសូត្រនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូត្រណោរៀងណោបាំងពុទ្ធាបិទយកអាកាសੰបិទបាំងចិត្តក្នុងការសោធេយៈមៈអឧឯកៈអកាព្រះណោខាងអសូត្រម្ដងឲ្យបាន9ចប់ណោរៀងណោបាំងពុទ្ធាបិទយកអាកាសੰបិទបាំងចិត្តក្នុងការសោធេយៈមៈអឧឯកៈអកាព្រះណោខាងអណោរៀងណោបាំងពុទ្ធាបិទយកអាកាសੰបិទបាំងចិត្តក្នុងការសោធេយៈមៈអឧឯកៈអកាព្រះណោខាងអសូត្រម្ដងឲ្យបាន9ចប់កាលពី40ឆ្នាំមុនប្រើបានផលល្អណាស់គេហៅថាបាលីគូលកូនមានន័យថាបំបាំងកាយកុំឲ្យសត្រូវទាំងឡាយមើលឃើញ។